นงปิ้งมหาชนปัจจัยสกอลให้ดาราใส่ดามเมียนสไตล์แบบพลายๆของการทอดสมดังนังเจียงเทอร์อัลเมียนการคอนโทรลอย่างคลั่งปีสมณะบัดยุบไว้พวกได้นุอาจจะเยียท้าไปสับเพี้ยคือจีดาราจุ่มเรียงกรับปิ้งมือรุกกระบาดผลิตกรรมและสมัยของบีดาวดาราใส่รุกได้บ้านรมรู้ยังเกาะกระได้ในขนมตรนมวยนี่อ่ะอย่าเปรี้ยจีมวยตัวสวัสดิ์บอกให้ดังไล่ทราบตายทำไมนี่เมียนบอร์เมียนดิลือท้าไปสับพีตรักบ้านประตักกรรมขนมสก๊อตดอลล์ใบมวยกับปงตายแต่ต้องจังบ้านรุกเลี้ยงเตยเชี่ยงเอาประตักกรรมระบากีบ้านตามการจับสายระบาดซาบอร์เมียนในขนมสก๊อตมวยบ้านดังท้าประตักกรรมมวยนั่งดอลสระประยาวเซ็งเซ็งจีจราอันดอลกัมปูดาราจำเรียงรุกนี่บ้านสันจีเลี้ยงหยดพรมนู่ในขนมการจับสายนุ่ดได้ไปสับพีกับบ้านบรรจัดจับบ้านจับบ้านท่าปัจจัยเมียนประตักกรรมมวยแต่ต้องเตยเลี้ยงแมนปนตายดาราใส่วัย35ឆ្នាំរុកនេះសូមមិនបញ្ចេញឈ្មោះផលិតកម្មរុកឡើយតែសម្រាប់ចំនួនលើតម្លៃខ្លួនអត្ថប្រយោជន៍ផ្សេងផ្សេងទាំងនោះអាចនឹងមានមែនដោយគេច្រើនតែនិយាយថាឆ្នាំចាស់បាយឆ្ងាញ់បើទោះបីជាសំណើទៅលើតម្លៃខ្លួនរបស់ពេជ្រសភាខ្ពស់ខ្លាំងតែនាងហាក់នៅមានភាពស្ទាក់ស្ទើរនិងតានតឹងក្នុងការសម្រេចចិត្តព្រោះថានាងបានជ្រក់ក្រោមលុបផលិតកម្មរស្មីហងមាសអស់រយៈពេល15ឆ្នាំហើយបាទប្រិមត្តនេះគេតកតងនឹងតារាចម្រៀងពេជ្រសុភាលើកលឺថាមានផលិតកម្មបាទធំមួយបាទចង់តកតងឲ្យជ្រៀងចូលផលិតកម្មរបស់គេដោយផ្ដល់ជាបាទសារៈប្រយោជន៍ជាច្រើនតម្លៃខ្ពស់ផងដែរបាទគាត់ណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទខ្លីនេះយើងចូលទៅអត្ថបទបាទព័ត៌មានមួយទៀតដែលមានចំណងជើងថាធ្លាប់តែស្រកត់ស្រគំមានអីលោកព្រាបសវត្តលេងមួយក្បាច់អ្នកគ្រប់ត្រោសោជហេតុភ្នែករាជនីភ្នំពេញកាត់មកដល់បច្ចុប្បន្ននេះតារាចម្រៀងលំដាប់កំពូលលោកព្រាបសវត្តដែលមានកេរ្តិ៍ឈ្មោះបោះសំឡេងល្បីល្បាញនិងមានប្រជាប្រិយភាពអស់រយៈពេលជាង30ឆ្នាំមកហើយហើយលោកត្រូវបានមហាជនលើកសរសើរមិនដាច់ពីមាត់ទៅលើសមត្ថភាពច្រៀងពីរោះគ្រប់ចង្វាក់ជាពិសេសមានអតចរិតរំទុំថ្លៃថ្នូរមិនធ្លាប់មានរឿងអាស្រូវគួរជាទីស្រឡាញ់នៃអ្នកសិល្បៈគ្រប់រូបនិងគួរយកគំរូតាមផងដែរស្រាប់តែនៅមុននេះបន្តិចតារាចម្រៀងកូន3រូបនេះបានធ្វើឲ្យអ្នកគ្រប់គ្រងផ្ទុះការភ្ញាក់ផ្អើលស្ទើរស្មានមិនដល់ខណៈដែលលោកបានបង្ហោះនៅវីដេអូ TikTok មួយដោយបានបង្ហាញសកម្មភាពជើងរាំលេងទឹកមុខក្រមិចក្រមើលយ៉ាងសប្បាយរីករាយជាក្រុមថែមទាំងភ្ជាប់ដោយសំណេរខ្លីឆ្លៀតអរគុណដល់មហាជនដែលតែងតែគាំទ្រអស់ពីចិត្តថាអរគុណបងប្អូនដែលបានចូលរួមស្ដាប់លេង TikTok ជាមួយខ្ញុំបាទនិងបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ផ្ទុះសំណើចសោកអាក់អាយរំភើបរីករាយចំពោះភាពក្រមិចក្រមើគួរឲ្យខ្នាញ់របស់លោកព្រះសវត្តដោយមានអ្នកខ្លះបញ្ចេញមតិទាំងអស់សំណើចនិងក្តីស្រឡាញ់ថាគួរឲ្យស្រឡាញ់ណាស់ខ្ញុំស្រឡាញ់បងតាំងពីក្មេងមកទល់ឥឡូវជាង30ឆ្នាំហើយបាទប្រិមត្តនេះគឺតកតងនឹងកម្ពុជាតារាចម្រៀងលោកព្រះសវត្តនៅតែខ្សោះសង្ហាបាទក្មេងជាងវ័យដដែលសំឡេងនៅតែក្រអៅក្រអួនបាទគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្តបទខ្លីទាំងពីរនេះ